សម្រាប់ថ្ងៃថោះមាសយីនត្រូវជាថ្ងៃទី18ខែមិនិនាឆ្នាំដែលល្អប្រសើរមានឆ្នាំចមមែហើយនឹងកុលនិងអ្នកដែលត្រូវការធាតុឈើហើយនឹងមាសក៏ល្អប្រសើរផងដែរចំពោះឆ្នាំដែលគួរតែមានការប្រុងប្រយ័ត្នបង្ការការពារមានឆ្នាំរកាធាតុឈើវ័យ22ឆ្នាំនិងរកាធាតុភ្លើងវ័យ10ឆ្នាំទិសដែលយើងគួរតែបំរុងបង្ការក្នុងការជួសជុលស្វាដំបុកគ្រឹះមានទិសខាងកើតហើយនិងទិសខាងលិចយើងឃើញថាតារាសាស្ត្រប្រចាំថ្ងៃហើយនឹងខែមានលេខដូចគ្នាចក្នុងទិសតែមួយទិសណាដែលល្អគឺល្អខ្លាំងទិសណាដែលមិនល្អយើងគួរតែបំរុងបង្ការការពារជាពិសេសរីឯតារាសាស្ត្រល្អចមកក្នុងទិសខាងលិចទី3 285អង្សាយើងអាចអង្គុយធ្វើការឬប្រើប្រាស់បានពេញមួយថ្ងៃក្នុងករណីដែលយើងចង់ចាប់លាភយើងអាចដាក់ទឹកមានចលនាចន្លោះម៉ោង5ទៅម៉ោង7ព្រឹកនិងមួយវេនទៀតក្នុងករណីខកខានម៉ោង11ទៅម៉ោង1ថ្ងៃត្រង់ជូនពរសំណាងល្អ